នឹងឯសួស្តីបងប្អូនទាំងអស់គ្នានឹងឯថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើតនៅកាបូបលុយ exchange មួយដែល wallet មួយនេះគឺមានឈ្មោះថា KUCOIN នឹងឯពាក់ព័ន្ធទៅលើ KUCOIN ខ្ញុំជឿថាមានបងប្អូនច្រើនដែលគាត់បានស្គាល់ហើយបងប្អូនខ្លះក៏កំពុងតែប្រើប្រាស់ទៅលើកាបូបលុយនេះដែរនឹងអញ្ចឹងខ្ញុំគិតថាអ្នកដែលមិនទាន់មានទេគួរតែធ្វើការបង្កើតទុកម្នាក់មួយទៅនៅក្នុងទូរស័ព្ទដៃរបស់យើងដោយសារតែក្នុងពេលបច្ចុប្បន្នពាក់ព័ន្ធទៅលើការរកលុយតាមអនឡាញគឺយើងត្រូវការទៅលើកាបូបលុយជាច្រើនដែលយើងត្រូវធ្វើការដកលុយបញ្ចូលអញ្ចឹងពាក់ព័ន្ធទៅលើ KUCOIN គឺជា wallet មួយដែលអ្នកទាំងអស់គ្នានឹងគួរតែមានតែម្ដងបាននៅក្នុងទូរស័ព្ទដៃរបស់យើងនឹងអញ្ចឹងពាក់ព័ន្ធទៅលើបងប្អូនដែលចង់ដឹងថាតើយើងត្រូវធ្វើការបង្កើត wallet មួយនេះយើងធ្វើការបង្កើតដោយរបៀបណាអ្នកទាំងអស់គ្នាក៏អាចតាមដានទស្សនាវីដេអូមួយនេះជាមួយនឹងការបង្ហាញរបស់ខ្ញុំទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើត wallet ហើយនឹងធ្វើការបង្ហាញពីរបៀបនៃការធ្វើ KYC តែម្ដងនឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចតាមដានជាមួយខ្ញុំពីរបៀបនៃការបង្កើតបាននៅ account មួយនេះបន្តិចសិននឹងអញ្ចឹងឧទាហរណ៍ថាពេលនេះអ្នកទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងដើម្បីធ្វើការបង្កើតបាននៅ Bybit account នេះបានអ្នកទាំងអស់គ្នាក៏ត្រូវតែចូលទៅខាងក្រោមនៃវីដេអូរបស់ខ្ញុំដែលចុចទៅលើចំណងជើងឬក៏ title នៃវីដេអូមួយនេះហ្នឹងហើយអ្នកទាំងអស់គ្នាចុចមកបន្ទាប់មកអ្នកទាំងអស់គ្នានឹងឃើញហើយនេះគឺជា link មួយសម្រាប់អ្នកទាំងអស់គ្នាធ្វើការបង្កើត account Bybit អញ្ចឹងយើងចុចទៅលើ link មួយហ្នឹងហើយបន្ទាប់ពីអ្នកទាំងអស់គ្នាចុចទៅលើ link របស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូហើយអ្នកទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃការបង្កើត account តែម្ដងសម្រាប់ការបង្កើត account KUCOIN គឺអ្នកទាំងអស់គ្នាអាចធ្វើការបង្កើតតាមពីររបៀបដែលទី1គឺអ្នកទាំងអស់គ្នាអាចធ្វើការបង្កើតតាមរយៈប្រើប្រាស់ email មួយទៀតហ្នឹងគឺអ្នកទាំងអស់គ្នាអាចបង្កើតតាមរយៈការប្រើប្រាស់ទៅលើលេខទូរស័ព្ទដៃបើតាមការ recommend របស់ខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែប្រើ email ទៅគឺវាល្អជាងការប្រើប្រាស់ទៅលើលេខទូរស័ព្ទបើសិនជាលេខទូរស័ព្ទដៃរបស់យើងបាត់បង់ទៅគឺវាអាចពិបាកដែរក្នុងការយក account ត្រឡប់មកវិញអញ្ចឹងយើងគួរតែប្រើ email យើងចាំតែ email และ password ទៅគឺរួចរាល់ហើយហ្នឹងហើយអញ្ចឹងនៅពេលដែលយើងចូលមកកាន់ទម្រង់បែបនេះអ្នកទាំងអស់គ្នាត្រូវធ្វើការបំពេញនៅ email នៅត្រង់ចំណុចនេះអញ្ចឹងខ្ញុំសូមធ្វើការបំពេញ email សិនបាទឥឡូវខ្ញុំបានធ្វើការបំពេញនៅបាទ email ហើយនឹង password រួចរាល់ហើយអញ្ចឹងនេះគឺជា email របស់ខ្ញុំហើយខាងក្រោមគឺជា password សម្រាប់ password នេះខ្ញុំគ្រាន់តែឧទាហរណ៍តែប៉ុណ្ណោះអ្នកទាំងអស់គ្នាត្រូវតែធ្វើការដាក់ដោយផ្ដើមអក្សរធំលាយអក្សរទូចលាយលេខឬក៏លាយនៅសញ្ញាផ្សេងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាប្រហែលជាបានយល់អូខេអញ្ចឹងខ្ញុំនឹងធ្វើការដូរនៅ password នេះសិនហ្នឹងហើយឥឡូវសម្រាប់ email និង password ខ្ញុំបានធ្វើការដាក់រួចរាល់ហើយបន្ទាប់មកយើងនឹងឃើញកន្លែងនេះគឺគ្រីសចំនួន3នៅពេលដែលគ្រីសហើយអ្នកទាំងអស់គ្នាត្រូវកន្លែងមកមើលខាងក្រោមយើងនឹងឃើញវាថា create account ហើយកន្លែងនេះក៏ត្រូវតែធ្វើយ៉ាងណាឲ្យឃើញគ្រីសពណ៌ខ្មៅយ៉ាងដែរណាបើសិនអត់គ្រីសយើងត្រូវចុចគ្រីសផងដែរអូខេឥឡូវយើងចុចទៅលើវាថា create account នឹងមកហ្នឹងហើយបន្ទាប់មកយើងត្រូវធ្វើការរងចាំបន្តិចអានេះគឺយើងរងចាំការ verify ណាអញ្ចឹងអ្នកទាំងអស់គ្នាអាចកន្លែងមកមើលក្នុងកឡោននេះគឺមាន3រូបភាពហើយខាងលើក៏មាន3រូបភាពដែរអញ្ចឹងយើងត្រូវមើលខាងលើនេះរូបភាពណាមុនអញ្ចឹងរូបភាពណាមុនយើងឃើញនៅលើហ្នឹងគឺយើងត្រូវចុចកន្លែងនេះអញ្ចឹងនេះគឺជារូបភាពទី1ដែលយើងឃើញនៅត្រង់ចំណុចនេះណាហើយរូបភាពទី2គឺនៅកន្លែងនេះណារូបនេះឃើញទេបាទយើងចុចមកបាទរូបភាពទី2រូបភាពទី3គឺរូបនាឡិកាអញ្ចឹងយើងគ្រាន់តែចុចទៅលើនាឡិកាហ្នឹងទៅបន្ទាប់មកយើងគ្រាន់តែចុចទៅលើវាថាអូខេហ្នឹងហើយនៅពេលដែលចុចអូខេឃើញគ្រីសហើយបន្ទាប់មកយើងត្រូវចូលទៅកាន់ email របស់យើងដើម្បីយកលេខកូដមកដាក់អញ្ចឹងសម្រាប់លេខកូដគឺយើងត្រូវយកបាទយើងមានរយៈពេលត្រឹមតែ1នាទីតែប៉ុណ្ណោះអូខេឥឡូវយើងចូលទៅកាន់ email របស់យើងបាទខ្ញុំចូលទៅកាន់ Gmail របស់ខ្ញុំសិនណានេះយើងចុច Gmail បាទនៅពេលដែលយើងចូលមកកាន់ Gmail យើងនឹងឃើញប្រអប់សារមួយដែលខាង KUCOIN ផ្ញើមកគឺគេដាក់ថា KUCOIN verify code យើងចុចកន្លែងហ្នឹងទៅហើយបន្ទាប់មកយើងនឹងឃើញនេះគឺជាលេខកូដរបស់យើងណាអញ្ចឹងយើងធ្វើការចំណាំមកបាទ65 25 92អូខេអញ្ចឹងខ្ញុំយកមកបំពេញ92អូខេ65 25 92នៅពេលដែលយើងធ្វើការបំពេញយើងគ្រាន់តែធ្វើការរងចាំមួយសន្ទុះមកណាដើម្បីឲ្យខាង KUCOIN ធ្វើការ verify អូខេអញ្ចឹងយើងរងចាំសិនបាទនេះគឺរួចរាល់ហើយណាគឺរួចរាល់គឺ success តែម្ដងនេះមានន័យថាយើងបានធ្វើការបង្កើត KUCOIN នេះគឺរួចរាល់ហើយអញ្ចឹងយើងត្រូវតែធ្វើការបាទ download នៅ app មួយនេះទុកនៅក្នុងទូរស័ព្ទដៃផងដែរអញ្ចឹងដើម្បីធ្វើការដំឡើងបានគឺមានពីររបៀបដែរទី1គឺយើងត្រូវចូលទៅកាន់ Play Store ឬក៏ App Store ហើយយើងគ្រាន់តែ search ពាក្យថា KUCOIN មកបើមិនអញ្ចឹងទេអ្នកទាំងអស់គ្នាអាចចុចកន្លែងនេះបើសិនជាយើងខ្ជិលចូលទៅកាន់ Play Store App Store យើងឃើញសញ្ញាព្រួយមួយយើងចុចកន្លែងហ្នឹងបន្ទាប់មកយើងនឹងឃើញកន្លែងនេះហើយណាយើងអាចចុចទៅលើហើយយើងចុចទៅលើ view more នេះមកអូខេយើងចុចទៅលើហ្នឹង
បាទចុចលើ view more យើងនឹងចូលមកកាន់ទម្រង់នៃការ download ហើយយើងអាចធ្វើការដំឡើងតាមរយៈបាទ App Store ក៏បានតាម Play Store ក៏បានណាយើងអាចរើសដោយខ្លួនឯងហើយខាងក្រោមគឺយើងធ្វើការដំឡើងតាម file APK យើងមិនចាំបាច់រើសទេណា file APK គឺសម្រាប់ Android ដែរអញ្ចឹងទូរស័ព្ទដៃ iOS យើងចុចខាងលើមកអញ្ចឹងសម្រាប់ទូរស័ព្ទដៃខ្ញុំ Android ខ្ញុំចុចទៅលើបាទ Google Play នៅពេលដែលយើងចុចទៅលើ Google Play យើងនឹងចូលមកកាន់ទម្រង់2ទៀតបាទដោយសារតែទូរស័ព្ទដៃខ្ញុំគីឡូទូរស័ព្ទដៃខ្ញុំមាន2អញ្ចឹងណាអញ្ចឹងទូរស័ព្ទដៃអ្នកទាំងអស់គ្នាមានតែ Play Store ទេគឺវានឹងចូលទៅកាន់ទម្រង់ download ហើយប៉ុន្តែបើសិនជាឃើញទម្រង់ដូចខ្ញុំយើងត្រូវចុចទៅលើ Play Store នេះម្ដងទៀតមកណាបាទនេះបន្ទាប់មកគឺយើងនឹងចូលមកកាន់ទម្រង់នៃការ download តែម្ដងអញ្ចឹងយើងគ្រាន់តែចុចទៅលើប៊ីថា install អូខេអញ្ចឹងយើងគ្រាន់តែរងចាំបើសិនឃើញទម្រង់នេះយើងចុចទៅលើ not now មកអញ្ចឹងយើងមានតែរងចាំដើម្បីធ្វើការដំឡើង app មួយនេះឲ្យពេញរួចរាល់ជាមុនសិនបាទឥឡូវយើងបានធ្វើការដំឡើង app KUCOIN នេះគឺរួចរាល់ហើយបន្ទាប់ពីយើងធ្វើការ download រួចរាល់យើងគ្រាន់តែចុចទៅលើប៊ីថា open ហ្នឹងហើយនៅពេលដែលយើងចុចទៅលើ open យើងនឹងឃើញទម្រង់បែបនេះយើងគ្រាន់តែចុចទៅលើ angry នៅខាងលើអូខេនៅពេលដែលយើងចុចទៅលើ angry ហើយយើងនឹងចូលមកកាន់ dashboard នៃ KUCOIN ហើយបាទអញ្ចឹងយើងចុចលើពាក្យ allo នៅខាងលើមកណាបាទហើយបន្ទាប់មកនេះយើងនឹងឃើញកន្លែងនេះគឺយើងត្រូវធ្វើការ log in ចូលទៅកាន់ account របស់យើងព្រោះពេលនេះយើងមិនទាន់បាន log in ទេណាយើងអាចចុចនៅខាងលើក៏បានយើងបាទអញ្ចឹងខ្ញុំចុចទៅលើរូប logo ខាងលើនេះតែម្ដងបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះហើយយើងគ្រាន់តែចុចបាទទៅលើនេះមកបាទចុចទៅ login ណាហ្នឹងហើយដោយសារតែនៅពេលដែលខ្ញុំចុចទៅលើ login ទៅគឺខ្ញុំមិនអាច record បន្ថែមបានទេអញ្ចឹងខ្ញុំនឹងយកទូរស័ព្ទដៃមួយទៀតដើម្បីថតពីលើទូរស័ព្ទដៃនេះបង្ហាញទៅកាន់អ្នកទាំងអស់គ្នាណាដោយសារតែឥឡូវនេះគឺយើងអាច record ជាលក្ខណៈវីដេអូបានឡើយអញ្ចឹងអ្នកទាំងអស់គ្នាតាមដានមួយខ្ញុំបន្ថែមទៀតហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវខ្ញុំនឹងធ្វើការចុចបាទដើម្បីបង្ហាញម្ដងទៀតណាយើងចុចទៅលើពាក្យថា login យើងចុចទៅលើហ្នឹងហើយបន្ទាប់មកយើងគ្រាន់តែធ្វើការបំពេញនៅ email របស់យើងហើយនឹង password របស់យើងចូលណាអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំសូមធ្វើការបំពេញសិនបាទនេះឥឡូវខ្ញុំបានធ្វើការបំពេញនៅ email ហើយនឹង password រួចហើយបន្ទាប់ពីយើងធ្វើការបំពេញនៅ email password រួចរាល់យើងនឹងឃើញពាក្យថា login នៅខាងក្រោមនេះអញ្ចឹងយើងចុចទៅលើពាក្យថា login ហ្នឹងហើយអញ្ចឹងយើងធ្វើការរងចាំតិចដើម្បីធ្វើការ verify បាទនេះគឺជាកន្លែងដែលយើងត្រូវធ្វើការនិយាយទៅគឺជាប្រព័ន្ធសុវត្ថិភាពរបស់យើងមួយទៀតណាអ្នកទាំងអស់គ្នាអាចចុចទៅលើកន្លែងនេះដើម្បីធ្វើការ scan នៅម្រាមដៃរបស់យើងបើសិនជាទូរស័ព្ទដៃរបស់យើងមាន scan ណាបើសិនជាអត់ទេអាហ្នឹងយើងអាចធ្វើតាមអាហ្នឹងទៅអូខេអញ្ចឹងខ្ញុំចុចទៅលើ active នេះហើយខ្ញុំធ្វើការ scan ម្រាមដៃរបស់ខ្ញុំចូលហ្នឹងហើយនៅពេលដែលខ្ញុំ scan នេះអ្នកទាំងអស់គ្នាយើងនឹងចូលមកកាន់ទម្រង់បែបនេះហើយបាទអញ្ចឹងកន្លែងនេះគឺគេបានបង្ហាញឲ្យយើងធ្វើការ verify ជាមួយនឹងអត្តញ្ញាណប័ណ្ណណាអញ្ចឹងយើងអាចចុចទៅលើ verify នេះក៏បានឬក៏យើងអាចចុចខ្វែងទៅនេះសិនមកក៏បានដែរណាបាទនេះឥឡូវអ្នកទាំងអស់គ្នាឃើញណាឃើញទម្រង់បែបនេះអញ្ចឹងដោយសារតែនេះគឺជាការថតទៅលើទូរស័ព្ទដៃមួយទៀតឥឡូវខ្ញុំនឹងចូលទៅកាន់ account របស់ខ្ញុំបង្ហាញទៅកាន់អ្នកទាំងអស់គ្នាពីរបៀបនៃការ verify KYC បន្តិចសិនអូខេអ្នកទាំងអស់គ្នាឥឡូវនេះយើងបានធ្វើការបង្កើតបាននៅ Bybit account គឺទទួលបានជោគជ័យហើយអ្វីដែលយើងត្រូវធ្វើបន្ថែមគឺអ្នកទាំងអស់គ្នាត្រូវធ្វើ KYC ជាមួយនឹង wallet មួយនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះក៏បានដែរកន្លែងនេះគឺគេដាក់ថា KYC បើមិនអញ្ចឹងទេអ្នកទាំងអស់គ្នាក៏អាចចុចទៅលើរូបយើងឬក៏ឈ្មោះរបស់យើងនៅត្រង់ចំណុចនេះក៏បានដែរពីជំរើសហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការរើសបានដោយខ្លួនឯងអូខេឥឡូវខ្ញុំនឹងធ្វើការបង្ហាញចុចទៅលើ logo កន្លែងនេះមកហ្នឹងហើយនៅពេលដែលចុចទៅលើ logo របស់យើងនឹងចូលមកកាន់ទម្រង់បែបនេះណានៅពេលដែលចូលមកកាន់ទម្រង់បែបនេះអ្នកទាំងអស់គ្នានឹងឃើញត្រង់ចំណុចនេះគឺគេដាក់ថា please verify your account អញ្ចឹងយើងគ្រាន់តែចុចទៅលើហ្នឹងអញ្ចឹងនៅពេលដែលយើងចុចទៅលើពាក្យថា verify យើងនឹងចូលមកកាន់ទម្រង់បែបនេះមួយទៀតនៅពេលដែលយើងចូលមកកាន់ទម្រង់បែបនេះហើយអ្នកទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះយើងនឹងឃើញពាក្យថា get verify អញ្ចឹងយើងចុចទៅលើចំណុចហ្នឹងហើយបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់មួយទៀតគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញនៅព័ត៌មានមួយចំនួនដែលរួមមានទាំងឈ្មោះរបស់យើងផងដែរហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវធ្វើការរើសនៅប្រទេសនៃកម្ពុជារបស់យើងបើសិនជាយើងចុចចូលមកយើងឃើញប្រទេសកម្ពុជារបស់យើងយើងមិនចាំបាច់រើសទេប៉ុន្តែបើសិនជាមិនឃើញប្រទេសកម្ពុជារបស់យើងទេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចកន្លែងនេះណាចុចទៅលើកន្លែងហ្នឹងហើយយើងធ្វើការអូសរកនៅប្រទេសកម្ពុជារបស់យើងមកនៅពេលដែលយើងរើសនៅប្រទេសកម្ពុជារបស់យើងនឹងឃើញទង់ជាតិបែបហ្នឹងហើយបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវកលេចមកមើលខាងក្រោមគឺយើងត្រូវធ្វើការដាក់ឈ្មោះរបស់យើងអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាត្រូវធ្វើការដាក់ឈ្មោះខាងលើនេះអញ្ចឹងយើងអាចដាក់តកូលមុនក៏បានឬក៏ដាក់ឈ្មោះរបស់យើងមុនក៏បានដែរណាអ្នកទាំងអស់គ្នាអាចធ្វើការបំពេញមក first name ហើយនិង last name បាទឥឡូវនេះគឺខ្ញុំបានធ្វើការបំពេញរួចហើយបាទគឺឈ្មោះរបស់ខ្ញុំហើយបន្ទាប់មកយើងកលេចមកមើលខាងក្រោមដែរខាង
ខាងក្រោមគឺគេដាក់ថាបាទ ID number អញ្ចឹងយើងគ្រាន់តែធ្វើការបំពេញនៅលេខអត្តសញ្ញាណប័ណ្ណរបស់យើងខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាបានស្គាល់ហើយថាលេខអត្តសញ្ញាណប័ណ្ណរបស់យើងនៅត្រង់ចំណុចណាណាយើងអាចមើលបាននៅខាងស្ដាំហើយខាងលើគេបង្អស់ដែលមានលេខចំនួន9ខ្ទង់ណាអ្នកទាំងអស់គ្នាយកលេខហ្នឹងមកបំពេញនៅត្រង់ចំណុចនេះមកណាបន្ទាប់ពីយើងធ្វើការបំពេញព័ត៌មាននៅត្រង់ចំណុចនេះរួចរាល់អស់ហើយយើងគ្រាន់តែចុចទៅលើពាក្យថា next ណាយើងចុចទៅលើពាក្យ next ហ្នឹងទៅនៅពេលដែលយើងចុចទៅលើពាក្យថា next ហើយយើងនឹងចូលមកកាន់ទម្រង់មួយទៀតនេះគឺជាទម្រង់ដែលអ្នកទាំងអស់គ្នាត្រូវធ្វើការថតបាទនៅរូបភាពហើយណាអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថាបាទ take photo យើងចុចទៅលើហ្នឹងនៅពេលដែលយើងចុចទៅលើ take photo នេះអ្នកទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃការថតណាយើងនឹងឃើញអញ្ចឹងបន្ទាប់មកយើងត្រូវយកអត្តសញ្ញាណប័ណ្ណរបស់យើងផ្ទៃខាងមុខណាផ្ទៃខាងមុខយើងយកមកដាក់នៅតំណឹងមកហើយបន្ទាប់មកយើងត្រូវធ្វើការថតតែម្ដងបាទនេះអ្នកទាំងអស់គ្នាយើងដាក់អត្តសញ្ញាណប័ណ្ណរបស់យើងនៅខាងក្រោមអញ្ចឹងមកគឺគេនឹងធ្វើការ scan auto តែម្ដងណាហើយមានរយៈពេលនៅត្រង់ចំណុចនេះបើសិនជាផុតនាទីនេះហើយកន្លែងនេះ scan អត្តសញ្ញាណប័ណ្ណរបស់យើងអត់ជាប់គឺវានឹងឃើញកន្លែងនេះឲ្យយើងធ្វើការថតហើយណាអញ្ចឹងយើងគ្រាន់តែចុចទៅហ្នឹងដើម្បីធ្វើការថតអត្តសញ្ញាណប័ណ្ណរបស់យើងប៉ុន្តែបើសិនជានៅក្នុងនាទីនេះការ scan នេះគឺ scan ជោគជ័យហើយកន្លែងនេះគឺអត់មានកន្លែងដែលយើងត្រូវធ្វើការចុចថតឡើយណាបើសិនជាយើងផុតនាទីនេះហើយបើសិនជាយើងបាទ scan អត់ជាប់គឺយើងត្រូវតែចុចឲ្យគឺមានកន្លែងហ្នឹងគឺគេឲ្យយើងធ្វើការចុចតែម្ដងហ្នឹងហើយអញ្ចឹងដល់ពេលដែល scan ជាប់ហើយយើងនឹងចូលមកកាន់ទម្រង់បែបនេះវិញបាទនេះយើងនឹងចូលមកកាន់ទម្រង់បែបនេះវិញគឺជាអត្តសញ្ញាណប័ណ្ណរបស់យើងដែលខាង KUCOIN បានធ្វើការ scan ជាប់នៅពេលដែល scan ហើយយើងនឹងឃើញអត្តសញ្ញាណប័ណ្ណរបស់យើងបន្ទាប់មកយើងគ្រាន់តែចុចទៅលើនេះបាទយើងចុចទៅលើវាថា yes បាទ logo អញ្ចឹងយើងចុចទៅលើហ្នឹងបន្ទាប់មកទៀតអ្នកទាំងអស់គ្នានឹងចូលមកកាន់ទម្រង់មួយទៀតបាទគឺជាទម្រង់នៃការថតនៅអត្តសញ្ញាណប័ណ្ណរបស់យើងផ្នែកបាទខាងក្រោយតាំងក៏ប៉ុន្តែដំបូងឡើយនៅពេលដែលចូលមកគឺអត់ឃើញទម្រង់បែបនេះទេគឺឃើញទម្រង់មួយទៀតប៉ុន្តែគ្រាន់ថាខ្ញុំអត់បាន screenshot ណាចូលមកយើងគ្រាន់តែចុចទៅគឺគេឲ្យយើងធ្វើការ scan អត្តសញ្ញាណប័ណ្ណរបស់យើងហ្នឹងគឺផ្ទៃខាងក្រោយហើយហ្នឹងហើយបន្ទាប់មកគឺយើងត្រូវដាក់អត្តសញ្ញាណប័ណ្ណរបស់យើងនៅខាងក្រោមអញ្ចឹងមកគឺឲ្យខាងបាទ KUCOIN ហ្នឹងធ្វើការ scan អត្តសញ្ញាណប័ណ្ណរបស់យើងផ្ទៃខាងក្រោយហ្នឹងហើយនៅពេលដែល scan ទទួលបានជោគជ័យហើយអ្នកទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះនេះគឺជាទម្រង់ដែលអ្នកទាំងអស់គ្នាត្រូវចុចទៅលើពាក្យថា continue ណានៅពេលដែលជាប់ហើយណានៅពេលដែលជាប់ហើយយើងគ្រាន់តែចុចទៅលើពាក្យថា continue នៅពេលដែលយើងចុចទៅលើពាក្យថា continue ហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យថា goods បាទអញ្ចឹងយើងចុចកន្លែងហ្នឹងបាទហើយបន្តមកទៀតយើងនឹងចូលមកកាន់ទម្រង់មួយទៀតបាទនេះគឺជាទម្រង់មួយដែលយើងត្រូវធ្វើការ scan នៅផ្ទៃមុខរបស់យើងណាអញ្ចឹងមិនជាបញ្ហាទេអ្នកទាំងអស់គ្នាដើម្បីធ្វើការ scan បានអ្នកទាំងអស់គ្នាក៏ប្រហែលជាបានដឹងដែរគឺយើងត្រូវតែទៅរកកន្លែងណាដែលមានពន្លឺគ្រប់គ្រាន់និយាយទៅមិនមែនថាតលតែ scan ផ្ទៃមុខទើបយើងទៅរកកន្លែងដែលមានពន្លឺគ្រប់គ្រាន់ទេណាទោះបីជាយើងថតអត្តសញ្ញាណប័ណ្ណរបស់យើងក៏យើងត្រូវតែទៅថតដែលមានកន្លែងដែលមានពន្លឺគ្រប់គ្រាន់ផងដែរណាហ្នឹងហើយអញ្ចឹងយើងទៅរកកន្លែងដែលមានពន្លឺគ្រប់គ្រាន់ទៅអញ្ចឹងនៅពេលដែលយើងចូលមកកន្លែង scan ផ្ទៃមុខនេះហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យថា start នៅខាងក្រោមអញ្ចឹងយើងចុចទៅលើពាក្យថា start នៅពេលដែលយើងចុចទៅលើពាក្យថា start ហើយយើងនឹងចូលមកកាន់ទម្រង់នៃការ scan ផ្ទៃមុខហើយអញ្ចឹងយើងត្រូវធ្វើយ៉ាងណាគឺយើងត្រូវយកបាទនៅសញ្ញាត្រេនេះណារូបត្រេហ្នឹងដាក់ឲ្យចំផ្ទៃមុខរបស់យើងហើយកន្លែងតិចហ្នឹងក៏យើងត្រូវធ្វើការដាក់ឲ្យចំដែរណាអញ្ចឹងនៅពេលដែលយើងធ្វើការ scan គឺយើងត្រូវធ្វើការបែរមុខចុះឡើងដើម្បីឲ្យខាង KUCOIN នេះគេធ្វើការ scan ផ្ទៃមុខរបស់យើងឲ្យបានត្រឹមត្រូវអញ្ចឹងយើងធ្វើតាមការណែនាំរបស់គេទៅនៅពេលដែលយើងធ្វើតាមការណែនាំត្រូវគឺយើងនឹងឃើញ load ចេះឃើញទេបាទនៅពេលដែល load ចឹងគឺរួចរាល់ហើយបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថា done ណាយើងចុចទៅលើពាក្យថា done នៅពេលដែលយើងចុចទៅលើពាក្យថា done ហើយយើងនឹងចូលមកកាន់ទម្រង់បែបនេះវិញណាបាទអញ្ចឹងនៅពេលដែលយើងឃើញទម្រង់បែបនេះអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការរងចាំប្រហែលជាខ្ទង់ប្រហែលនាទីតែប៉ុណ្ណោះគឺយើងនឹងទទួលបានជោគជ័យហើយបើសិនជាអ្នកទាំងអស់គ្នាធ្វើតាមការណែនាំរបស់គេបានត្រឹមត្រូវហ្នឹងហើយបន្ទាប់ពីយើងធ្វើការរងចាំរយៈពេលប្រហែលនាទីក្រោយអ្នកទាំងអស់គ្នាអាចចុចទៅលើ logo របស់យើងម្ដងទៀតបាទចុចទៅលើនឹងមកនេះអ្នកទាំងអស់គ្នានឹងឃើញគេដាក់ថា verify ណាមានន័យថាយើងបានធ្វើការ verify ទទួលបានជោគជ័យហើយនៅត្រង់ចំណុចនេះហ្នឹងហើយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនធ្វើការ verify ទេអ្នកទាំងអស់គ្នាក៏មិនអាចយកបាននៅ address ដើម្បីធ្វើការដកកាក់ចេញបានឡើយអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាបានយល់ពីអ្វីដែលខ្ញុំបាននិយាយនៅក្នុងវីដេអូមួយនេះហើយទាំងរបៀបនៃការបង្កើត account ទាំងរបៀបនៃការ verify account របស់យើងឲ្យទទួលបានជោគជ័យហ្នឹងហើយអញ្ចឹងនេះគ្រាន់តែជាវីដេអូមួយដើម្បីបង្ហាញទៅកាន់អ្នកទាំងអស់គ្នាពីរបៀបនៃការបង្កើត KUCOIN account តែប៉ុណ្ណោះអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំក៏គ្មានអ្វីច្រើនទៀតដែរយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ